លោកនេះមានរឿងច្រើនណាស់ដែលយើងប្រហែលជាគ្មានពេលគ្រប់គ្រាន់ដើម្បីដឹងរឿងទាំងអស់ហ្នឹងឯងចឹងតោះឆ្លាតតិចថាយើងដឹងរឿងណាដែលមានប្រយោជន៍ដែលធ្វើឲ្យចិត្តរបស់យើងហ្នឹងរីករាយបើមិនចឹងឯងយើងមានទុកច្រើនណាស់អ្នកខ្លះទៅឆោតដូចថាខ្លួនឯងភ័យឯងទៅមើលរឿងខ្មោចរឿងកាប់រឿងចាក់រឿងអាកររឿងធ្វើបាបហើយដល់ចឹងវាធ្វើឲ្យចិត្តនឹងរឹតតែភ័យរន្ធត់ហើយហ្នឹងវាមានអីចំណៃល្អសម្រាប់ផ្លូវចិត្តវាធ្វើឲ្យយើងនឹងតក់ slot កាន់តែខ្លាំងឡើងអញ្ចឹងតើឡើយយើងអាចរកចំណៃល្អល្អកុំឲ្យខួរក្បាលយើងនឹងខ្លាយទៅជាធុងសម្រាមដើរតែសំរឿងអាគេឆ្លោះគ្នាអាជាជេរគ្នាអាគេស្អប់គ្នាអាគេចាក់ចុចគ្នាអារឿងគេអត់ប្រយោជន៍សោះហ្នឹងជួនកាលយកមកធ្វើឲ្យខ្លួនឯងក្តៅក្រហាយជួនកាលទៅមើល comment ក្នុង Facebook ហ្នឹងគេជេរដល់ណាហើយប្រឹងជេរគេទៀតតែអានឹងវាក្តៅទាំងយើងវាក្តៅទាំងគេវាក្តៅទាំង Facebook ហ្នឹងទៀតវាខ្លាយទៅជា wheels Facebook ហ្នឹងវាខ្លាយទៅជា wheel សម្រាមហើយក៏វាមានកំណប់មាសកំណប់ពេជ្រនៅនឹងនេះប៉ុន្តែភាគច្រើនគឺថាឃើញ wheel សម្រាមហ្នឹងច្រើនណាស់អញ្ចឹងតើឡាយើងឆ្លាតកុំឲ្យដើរប្រមូលសម្រាមវាជាប់មេរោគមកជាមួយតើយើងរើសមើលរបស់ណាជាមាសជាពេជ្រជារបស់មានតម្លៃចាំយើងមកទុកដាក់នៅក្នុងចិត្តរបស់យើងដូចគ្នានឹងកម្មវិធីក្នុងទូរទស្សន៍ក្នុងកម្មវិធីក្នុងវិទ្យុឬក៏នៅក្នុងអ៊ីនធឺណិតផ្សេងផ្សេងបើយើងប្រមូលព័ត៌មានទិន្នន័យល្អល្អមកទុកក្នុងចិត្តរបស់យើងធ្វើចិត្តរបស់យើងនឹងវារីករាយវាសប្បាយបើនៅក្នុងធម៌លោកហៅអារម្មណបច្ច័យនឹងមានន័យថាអារម្មណ៍ខាងក្រៅនឹងវាជាបច្ច័យនាំឲ្យចិត្តរបស់យើងនឹងសប្បាយរីករាយប៉ុន្តែបើថាបើអារម្មណ៍ដែលយើងរើសមកនឹងវាអាក្រក់អាក្រក់ធ្វើឲ្យចិត្តរបស់យើងនឹងមួម៉ៅដែរអញ្ចឹងសំខាន់យើងត្រូវតែឆ្លាតជ្រើសរើសយកព័ត៌មានណាល្អសិភៅណាដែលមានការអប់រំកម្មវិធីណាដែលផ្ដល់ចំណេះដឹងបន្ថែមឬក៏និយាយជាមួយបុគ្គលណាដែលនាំឲ្យចម្រើនចិត្តអានឹងទើបធ្វើឲ្យជីវិតនឹងបានរីករាយហើយបានស្រស់ស្រាយហើយនឹងចម្រើនដោយកុសលធម៌គុណធម៌និងចំណេះដឹងហើយធ្វើឲ្យជីវិតនឹងមានសេចក្តីសុខច្រើនអរគុណច្រើន